បន្លំដៃជើងចូលច្រើនញោមហើយដល់ទីទីមកមានណាជួយលើកទេញោមនៅមានចាំបងចៅមកហើយមកព្រមបានណយហើយទទួលខុសត្រូវខ្លួនឯងទៅតាមបាត់អើយតោឡាយកទីអត់ទេហើយហើយទៅមកមកពីបាទទៅបកប្រៅហើយគាត់ទៅបកប្រៅទៅថាតាមពេលត្រាបាត់មកទទួលយកទេអត់មានទេទេអីចាំវិជ្ជាទៅទៅអត់ទៅអត់មានទេអូច្រើនណាស់ញោមហើយកម្មវិធីហ្នឹងហើយ